ការវិវត្តសង្គ្រាមនៅមជ្ឈមបូព៌ាដូណាល់ត្រាំចង់ខ្ចីដៃកងកម្លាំងឃឺតវាយលោកចូលអ៊ីរ៉ង់តើឃឺតជានរណាកងកម្លាំងឃឺតអ៊ីរ៉ង់ដែលមានមូលដ្ឋាននៅក្នុងប្រទេសអ៊ីរ៉ាក់បាននឹងកំពុងត្រៀមកងកម្លាំងប្រដាប់អាវុធដែលអាចនឹងត្រូវបញ្ជូនចូលវាយលុកទៅកាន់ប្រទេសអ៊ីរ៉ង់ក្រោមលទ្ធភាពនៃការជួយគាំទ្រពីសំណាក់សហរដ្ឋអាមេរិកនិងអ៊ីស្រាអែលនៅក្នុងប្រតិបត្តិការបះបោរមួយដែលនឹងបើកសមរភូមិថ្មីមួយទៀតប្រឆាំងនឹងរដ្ឋាភិបាលអ៊ីរ៉ង់មកទល់នឹងពេលនេះសេតាវិមានបានធ្វើការបដិសេធចំពោះសេចក្តីរាយការណ៍ដែលថាខ្លួនបានយល់ព្រមលើផែនការណាមួយដើម្បីឲ្យក្រុមប្រដាប់អាវុធឃឺតធ្វើសកម្មភាពបះបោរនៅអ៊ីរ៉ង់ក៏ប៉ុន្តែសហរដ្ឋអាមេរិកមានប្រវត្តិធ្វើការជាមួយនឹងក្រុមសកម្មប្រយុទ្ធឃឺតជាយូរណាស់មកហើយនៅទូទាំងតំបន់មជ្ឈមបូព៌ាសហរដ្ឋអាមេរិកក៏មានឈ្មោះល្បីល្បាញខាងមានប្រវត្តិបោះបង់ចោលក្រុមសកម្មប្រយុទ្ធឃឺតដែលខ្លួនចាត់ទុកថាជាសម្ព័ន្ធមិត្តផងដែរឧទាហរណ៍បន្ទាប់ពីសង្គ្រាមនៅឈូងសមុទ្រពាក់នៅក្នុងឆ្នាំ1991សហរដ្ឋអាមេរិកបានលើកទឹកចិត្តឲ្យមានចលនាបះបោរឃឺតមួយនៅក្នុងប្រទេសអ៊ីរ៉ាក់តែនៅទីបំផុតទៅបានត្រឹមតែឈរមើលកងកម្លាំងឃឺតត្រូវបានកងទ័ពអ៊ីរ៉ាក់កាប់សម្លាប់យ៉ាងរង្គាលតែប៉ុណ្ណោះតើឃឺតជានរណាឃឺតគឺជាសហគមន៍ជនជាតិមួយដែលមានប្រជាជនជិត40លាននាក់រស់នៅរប៉ាត់រប៉ាយទូទាំងតំបន់មជ្ឈមបូព៌ាជាពិសេសនៅក្នុងប្រទេសចំនួន4គឺអ៊ីរ៉ង់អ៊ីរ៉ាក់សេរីនិងទួរគីយ៉េជនជាតិឃឺតបានព្យាយាមបង្កើតប្រទេសផ្ទាល់ខ្លួនឬតំបន់ស្វ័យយ័តរាប់ទសវត្សរ៍មកហើយនិងត្រូវបានគេចាត់ទុកថាជាជនជាតិមានចំនួនច្រើនជាងគេបំផុតនៅលើពិភពលោកដែលគ្មានប្រទេសនៅបន្ទាប់ពីសង្គ្រាមលោកលើកទី1និងការដួលរលំនៃអាណាចក្រអូតូម៉ង់ជនជាតិឃឺតនៅទូទាំងមជ្ឈមបូព៌ាត្រូវបានពួកមហាអំណាចសន្យាថានឹងជួយពួកគេបង្កើតប្រទេសឡើងវិញតែប្រទេសឃឺតមានតែនៅក្នុងសុបិនតែប៉ុណ្ណោះមកទល់បច្ចុប្បន្ននេះជនជាតិឃឺតភាគច្រើនបាននាំគ្នាស្ដីបន្ទោសលើសន្ធិសញ្ញា Sykes-Picot Agreement នៃឆ្នាំ1916ជាកិច្ចព្រមព្រៀងសម្ងាត់រវាងចក្រភពអង់គ្លេសនិងបារាំងដែលបានខ័ណ្ឌចែកព្រំដែននៅតំបន់មជ្ឈមបូព៌ាជាការខ័ណ្ឌចែកមួយរារាំងពួកគេមិនឲ្យបង្កើតប្រទេសនិងធ្វើឲ្យពួកគេរស់នៅរប៉ាត់រប៉ាយនៅតាមប្រទេសនានានៅក្នុងតំបន់ហើយមានពេលខ្លះពួកគេថែមទាំងត្រូវបានរដ្ឋមួយចំនួនចាត់ទុកថាជាសត្រូវថែមទៀតផងចាប់តាំងពីពេលនោះមកជនជាតិឃឺតបានប្រឈមមុខទៅនឹងការរើសអើងជាច្រើនក្នុងនោះរួមមានទាំងការហាមឃាត់ការនិយាយភាសាកំណើតផ្ទាល់ខ្លួនវប្បធម៌ផ្ទាល់ខ្លួននិងរហូតដល់រារាំងមិនឲ្យទទួលបានសញ្ជាតិពលរដ្ឋស្របច្បាប់នៅក្នុងប្រទេសដែលពួកគេកំពុងរស់នៅចំណាត់ការទាំងអស់នេះបានជំរុញឲ្យមានការអំពាវនាវបង្កើតនៅតំបន់ស្វ័យយ័តឃឺតប្រទេសមួយចំនួនដូចជាទួរគីយ៉េមើលឃើញថាការកើនឡើងនៃក្រុមប្រដាប់អាវុធឃឺតដូចជាគណៈបកពលករឃឺត PKK គឺជាការគំរាមកំហែង PKK និងក្រុមឃឺតមួយចំនួនត្រូវបានទួរគីយ៉េសហរដ្ឋអាមេរិកនិងប្រទេសដទៃទៀតចាត់ទុកថាជាអង្គការភេរវករតើជនជាតិឃឺតភាគតិចក្នុងប្រទេសអ៊ីរ៉ង់មានចំនួនប៉ុន្មានជនជាតិឃឺតមានចំនួនស្មើនឹង 10% នៃប្រជាជនអ៊ីរ៉ង់សរុប92លាននាក់ហើយភាគច្រើនប្រមូលផ្ដុំគ្នារស់នៅតំបន់ពាយ័ព្យនៃប្រទេសអ៊ីរ៉ង់ជាប់នឹងប្រទេសអ៊ីរ៉ាក់ក្រុមប្រដាប់អាវុធឃឺតអ៊ីរ៉ង់មួយចំនួនមានមូលដ្ឋាននៅក្នុងតំបន់ Kurdistan នៃប្រទេសអ៊ីរ៉ាក់ដែលជាតំបន់ផ្ដាច់ខ្លួនមួយពីរដ្ឋាភិបាលកណ្ដាលអ៊ីរ៉ាក់នៅក្នុងឆ្នាំ1992ក្រោមការគាំទ្រពីសហរដ្ឋអាមេរិកតំបន់ Kurdistan ត្រូវបានទទួលស្គាល់ជាតំបន់ពាក់កណ្ដាលស្វ័យយ័តដោយអង្គការសហប្រជាជាតិសហរដ្ឋអាមេរិកនិងប្រទេសមួយចំនួនតើឃឺតនឹងចូលរួមប្រយុទ្ធប្រឆាំងនឹងអ៊ីរ៉ង់ដែរឬទេក្រុមប្រដាប់អាវុធឃឺតនៅតំបន់មជ្ឈមបូព៌ាកន្លងមកក៏ធ្លាប់បានឆ្លងដែនចូលទៅជួយក្រុមឃឺតផ្សេងៗទៀតផងដែរក្នុងនោះជាពិសេសនៅក្នុងសង្គ្រាមស៊ីវិលនៅប្រទេសសេរីឃឺតមកពីទួរគីអ៊ីរ៉ាក់និងអ៊ីរ៉ង់បានរួមដៃគ្នាជាមួយនឹងជនជាតិឃឺតភាគតិចនៅសេរីប្រយុទ្ធប្រឆាំងនឹងរដ្ឋាភិបាលសេរីរបស់អតីតប្រធានាធិបតីលោកបាសាអាសាតក៏ប៉ុន្តែគេនៅមិនទាន់ដឹងច្បាស់ទេថាតើវិសាលភាពនៃចលនាបះបោរក្រុមប្រដាប់អាវុធកម្រិតណារបស់ឃឺតនៅក្នុងប្រទេសអ៊ីរ៉ង់ទើបអាចជំរុញលើកទឹកចិត្តកងកម្លាំងឃឺតដទៃទៀតនៅក្នុងតំបន់ឲ្យចូលរួមដែរនោះទេជាច្រើនទសវត្សរ៍មកនេះកងកម្លាំងឃឺតត្រូវបានចាត់ទុកថាជាសម្ព័ន្ធមិត្តជិតស្និទ្ធមួយរបស់សហរដ្ឋអាមេរិកនៅសេរីក្នុងសង្គ្រាមប្រឆាំងនឹង ISIS ការពារមូលដ្ឋានទ័ពអាមេរិកគ្រប់គ្រងជំរំឃុំឃាំងនិងពន្ធនាគារដែលឃុំខ្លួនពួកភេរវករ ISIS និងសាច់ញាតិរបស់ពួកគេរាប់ពាន់នាក់ក៏ប៉ុន្តែសម្ព័ន្ធភាពបែបនេះបានប្រឆាំងបន្ទាប់ពីសហរដ្ឋអាមេរិកបានផ្ដល់ការគាំទ្រដល់រដ្ឋាភិបាលសេរីថ្មីរបស់លោកប្រធានាធិបតីអាមេតអាសារ៉ាទាំងសហរដ្ឋអាមេរិកនិងក្រុមឃឺតនៅមិនទាន់បានបញ្ជាក់ជាផ្លូវការពីកិច្ចព្រមព្រៀងណាមួយនៅឡើយទេម្យ៉ាងទៀតគេនៅមិនទាន់ច្បាស់ថាតើលោកដូណាល់ត្រាំកំពុងពឹងផ្អែកលើក្រុមប្រដាប់អាវុធឃឺតណាមួយនោះដែរសារព័ត៌មានអាមេរិក Axios បានរាយការណ៍កាលពីថ្ងៃពុធទី4ខែមីនាឆ្នាំ2026ថាលោកត្រាំបានពិភាក្សាជាមួយនឹងមេដឹកនាំឃឺតចំនួន2នៅក្នុងប្រទេសអ៊ីរ៉ាក់គឺលោក Masoud Barzani ជាមេដឹកនាំគណៈបកប្រជាធិបតេយ្យឃឺតនិងលោក Bafel Talabani ជាមេដឹកនាំចលនាឃឺតបើតាម CNN លោកត្រាំក៏បានពិភាក្សាជាមួយនឹងមេដឹកនាំឃឺតលោក Mustafa Hiri ដែលជាមេដឹកនាំគណៈបកប្រជាធិបតេយ្យឃឺតអ៊ីរ៉ង់ផងដែរ